សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានប្រកាសតាមបណ្ដាញព័ត៌មាន Facebook ថាសម្តេចនឹងធ្វើសនសុសាស្ត្រព័ត៌មាននៅអាកាសយានដ្ឋានអន្តរជាតិភ្នំពេញក្រោយពីទទួលបានវ៉ាក់សាំងការពារ Covid-19 របស់ចិននៅរសៀលថ្ងៃទី7ខែកុម្ភៈឆ្នាំ2021សម្តេចជម្រាបថាវ៉ាក់សាំងដែលនឹងបញ្ជូនមកដល់កម្ពុជានៅថ្ងៃទី7ខែកុម្ភៈឆ្នាំ2021មានត្រឹម30ម៉ឺនដូសិនក្រសួងសុខាភិបាលតាមរយៈសេចក្តីប្រកាសព័ត៌មាននៅយប់ថ្ងៃទី5ខែកុម្ភៈបានបញ្ជាក់ថារដ្ឋាភិបាលចិន ចំនួន300000ដុល្លារនិង0.8លានមកដល់អការសញ្ញានឋានអន្តរជាតិភ្នំពេញនៅថ្ងៃទី7ខែកុម្ភៈឆ្នាំ2021กระทรวงសុខាភិបាលបានបញ្ជាក់ថាអាយុដែលអាចអាចបានគឺមានពី18ឆ្នាំទៅដល់59ឆ្នាំហើយអ្នកដែលមានអាយុលើពី60ឆ្នាំត្រូវរងចាំលទ្ធផលនៃការសិក្សាស្រិនกระทรวงសុខាភិបាលនៅថ្ងៃទី4ខែកុម្ភៈឆ្នាំ2021បានចេញលិខិតអនុញ្ញាតឲ្យប្រើប្រាស់វ៉ាក់សាំង Sinopharm Covid-19 របស់ចិនក្នុងលក្ខខណ្ឌនៃការប្រើប្រាស់ជាបន្ទាប់ one.